អាស៊ានមិនមែនត្រង់តែត្រូវទន្ទឹងរង់ចាំអ្វីអ្វីក៏ត្រូវជួយពីអឺយូនោះទេប៉ុន្តែត្រូវឃើញនៅការបំពេញឲ្យគ្នាទៅវិញទៅមករវាងសេដ្ឋកិច្ចតំបន់ទាំងពីរពិតហើយគឺបណ្ដាប្រទេសអឺរ៉ុបមានការជឿនលឿនជាងក៏ប៉ុន្តែអឺរ៉ុបអាស៊ានក៏មិនមែនគ្រាន់តែជាកន្លែងដែលត្រូវតែរងចាំទទួលជំនួយពីអឺរ៉ុបនោះទេដូច្នេះស្ថិតនៅក្នុងស្ថានភាពនេះហើយដែលអាស៊ាននិងអឺរ៉ុបបានឯកភាពគ្នាដើម្បីបង្កើតឡើងឲ្យមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីយើងពិតជាមិនមែនចង់ឲ្យប្រជាជនរបស់យើងនៅតែក្ររហូតហើយរងចាំភាពអនុគ្រោះអំពីអឺយូនោះទេយើងចង់បានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីពិតប្រាកដការលើកឡើងអំពីមិនថាតើមានឧបសគ្គអ្វីវាអាចមកពីបញ្ហាមួយមកទេខ្ញុំគិតថាយើងមិនគួរដាក់បញ្ហានយោបាយមករៀងគប់ជាមួយនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនោះឡើយក្នុងពេលពិធីបើកចំណាប់អារម្មណ៍របស់ប្រធានាធិបតីឥណ្ឌូនេស៊ីបានបញ្ជាក់ឲ្យភាពជាដៃគូត្រូវតែស្មើភាពមិនអាចយកច្បាប់របស់ផ្នែកមួយទៅដាក់ផ្នែកមួយនោះទេចំណុចនេះត្រូវតែរំលឹកភាគីយើងទាំងពីរត្រូវតែស្មើភាពគ្នាដើម្បីអនុវត្តឲ្យបានឆាប់រហ័សมันអាចបែកទៅលើសភាពការមីយ៉ាន់ម៉ាឬប្រទេសណាមួយហើយបែកជារំខានទៅដល់កិច្ចខិតខំប្រឹងប្រែងជាមួយនឹងការបង្កើតឲ្យមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងតំបន់ទាំងពីររូបនេះលើការចាក់ស្រែងទាក់ទិនជាមួយនឹងសិទ្ធិមនុស្សទាក់ទិនជាមួយនឹងបញ្ហានេះបញ្ហានោះខ្ញុំក៏ចង់សួរថាតើអឺយូបានចុះហត្ថលេខាជាមួយប្រទេសណាខ្លះនៅក្នុងអាស៊ានហើយតើបណ្ដាសិទ្ធិមនុស្សនៅក្នុងទីនោះវាយ៉ាងម៉េចប៉ុន្តែចំណុចនេះមិនមែនអ្វីសុទ្ធតែត្រូវគ្នាទាំងអស់នោះទេប៉ុន្តែយើងមានចំណុចរួមមួយគឺតម្រង់ទៅរកគោលដៅនៃការតភ្ជាប់ការផ្សារភ្ជាប់រវាងតំបន់ទាំងពីរហើយជាសេដ្ឋកិច្ចបំពេញឲ្យគ្នាសង្ឃឹមថាចំណុចនេះគឺជាចំណុចដាស់តឿនអាស៊ានរបស់យើងឲ្យខិតខំប្រឹងប្រែងដើម្បីងើបឈរឡើងធ្វើជាដៃគូស្មើភាពនិងស្មើធិតជាមួយនឹងអឺយូសូមអរគុណ